ក្រោយពីផ្ទុះពាក្យសម្ដីលើបណ្ដាញសង្គមឡើងផ្អើលអ្នកប្រើប្រាស់ រឿងរ៉ាវអាស្រូវលុយកាក់ខាងលើនេះបានផ្ទុះកាន់តែខ្លាំងដោយក្នុងនោះអ្នកគ្រប់គ្រងមួយចំនួនជឿថាតារាសម្ដែងខ្ញុំពិតជាបានជំពាក់លុយតារាស្រីស៊ឺសុធារ៉ាពិតប្រាកដមែនសូមរំលឹកមកក្រោយបន្តិចថាកាលពីថ្ងៃទី7ខែតុលាឆ្នាំ2006តារាកំប្លែងខ្ញុំស្រាប់តែបង្ហោះសារថ្មីមួយទំនើងដូចជាចង់ឆ្លើយតបទៅនឹងរឿងរ៉ាវខាងលើថាមានបងប្អូនខ្លះ មិនទាន់ដឹងរឿងច្បាស់កុំអាលវិនិច្ឆ័យទាំងងងឹតងងុលព្រោះអាចនាំឲ្យមានវិប្បដិសារីនៅថ្ងៃក្រោយដោយសារតែការគិតអកតេដោយសារតែអន្តាតអត់ឆ្អឹងនិងមាត់អត់កំរើបរបស់អ្នកដោយឡែកគ្រាន់តែខ្ញុំបង្ហោះសារខាងលើមិនបានប្រមាណផង ស្រាប់តែតារាសម្ដែងស្រីស៊ឺសុធារ៉ាអណេវិញសារនៃការបង្ហោះរបស់ខ្លួនហើយថែមទាំងប្រកាសក្តែងក្តែងចង់ឲ្យនាងសងរួយបែបនេះតារាកំប្លែងស្រីរូបនេះក៏បានចូលទៅខមមិនដោយឲ្យស៊ឺសុធារ៉ាចេញមុខដោះស្រាយផ្ទាល់ថាអ្នកណាចំពាក់អ្នកណាឲ្យពិតប្រាកដដែលក្រោយនោះអ្នកនាងខ្ញុំបានសរសេរថាចេញមុខមកកុំលាក់ខ្លួនអញ្ចឹងធីរ៉ាចេញមុខដោះស្រាយជាមួយខ្ញុំបញ្ជាក់ឲ្យច្បាស់អ្នកណាចំពាក់អ្នកណាបន្ទាប់
ដែលចោតតារាកំ្លែងខ្ញុំថាជំពាក់លុយតងទីនមិនសងដោយនាងថាការផុសសារលើកមុនគឺជាការយល់ច្រឡំថ្ងៃខែខ្លួនឯងប៉ុណ្ណោះដែលឡាយបើងាកមើលតារាកំ្លែងខ្ញុំវិញក្រោយពីឃើញតារាសម្ដែងស្រីស៊ឺសធីរាបង្ហោះសារសំទុះហើយអ្នកនាងក៏បញ្ជាក់ថាអ្នកនាងត្រូវទទួលបានយុត្តិធម៌ហើយ បាទហើយជាពូអត្តបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា